ធ្វើអីអូនអាហ្នឹងអីគេ ភ្ងា ភ្ងាអាភ្ងាហ្នឹងអាហ្នឹងគេយកធ្វើអីអូន យកធ្វើមក បោះបោះដីយកអាចងបាច់បាច់ហ្នឹងមែន ចា កាប់ដើមនេះកាប់តាមព្រៃនេះឯងហ្មង ចាតាមទៅឆ្ងាយ ទៅប៉ះណាទៅឆ្ងាយហើយមកឯងអ្នកធ្វើអំបោះហ្មងធ្វើយូរនៅហ្មង ជួនកាលក៏ខ្ញុំស៊ីឈ្នួលគេជួនកាលក៏ដើររកកាប់ទៅណា អឺពេលកាប់ហើយយើងផ្លះវាឲ្យស្អាតមក ចាហាវាស្ងួតទៅខ្ញុំចង ហើយយើងយកទៅដល់ផ្ទះគ្រាន់តែហាលទៅហើយពេលយើងលក់លក់បានមួយប៉ុន្មានហ្មង បានប៉ុណ្ណាក៏បាន1000មកលើឲ្យគេបាន1500 ហើយមួយថ្ងៃកាប់បានប៉ុន្មានអំបោះទៅចឹង បានប៉ុណ្ណាបាន10អុយប៉ុណ្ណោះហី អឺមួយថ្ងៃបាន10ហើយពេលលក់យកទៅលក់នៅផ្សារមែនបង ចា អូពេលយើងធ្វើហើយយើងយកទៅលក់នៅផ្សារ ទៅផ្សារក្រុមផ្សារអុយចេះក៏ដើរពាកចូលផ្សារលក់ ហើយដឹកទៅលក់ដល់ផ្សារបានតែ1000ទេ ចែមុខដូចម៉ាក់ជូលី ចាខ្ញុំម៉ាក់ជូលី ហើយដល់ អូគេស្គាល់អ្នក fan ច្បាស់ហ្មងគេស្គាល់ច្បាស់ហ្មងម៉ាក់អូនជូលីអំបោះបោះផ្ទះមិនថានិយាយសាច់ប្រើវិញប្រើអស់រាប់សិបអំបោះប៉ុន្តែអត់ដឹងថាគេធ្វើពីដើមអីហើយគេធ្វើមិនទេហើយចំពោះដើមនឹងដែរគឺគេហៅដើមភ្ងាចុះស្រុកបងប្អូនហៅថាដើមអ្វីតម្រាំខ្លាយទៅជាអំបោះណាបងប្អូនគឺថាត្រូវដើរកាត់តាមព្រៃតាមដប់តម្រាំតែយកទៅហាលបន្តទៀតដើម្បីធ្វើអំបោះបន្ទាប់ពីហាលហើយនឹងគឺត្រូវយកទៅបោះយកទៅលះយកទៅចងតម្រាំតែខ្លាយទៅជាអំបោះហើយលក់តម្លៃវិញក៏ធូរថ្លៃទៅទៀតហើយខ្ញុំក៏បានសួរជាមួយនឹងបងស្រីដែរគាត់ថាលក់បានតែ1500ឬក៏1000ទេអញ្ចឹងបងៗដែលជួបបងៗដែលគាត់ដើរលក់អំបោះអីហ្នឹងមិនបាច់តថ្លៃទេបងៗហើយព្រោះអីតម្រាំតែខ្លាយទៅជាអំបោះហ្នឹងគឺថាពិបាកខ្លាំងមែនតើហើយតម្លៃហ្នឹងក៏ធូរទៀតលក់បាន500 1000អីអញ្ចឹងទៅហើយជួនកាលសម្រាប់បងៗគាត់យកទៅលក់តអីហ្នឹងលក់បាន1500អីអញ្ចឹងណាហើយបើនិយាយទៅដល់មុខរបរសាមញ្ញមួយនេះគឺគាត់ធ្វើអំបោះហ្នឹងអស់រយៈពេល20 30ឆ្នាំហើយហើយក៏គាត់បាននិយាយទៀតថាក្នុងមួយខែគាត់អាចធ្វើបានតែ2ទៅ300អំបោះអីទេគឺអស់ច្រើនហើយតាមរយៈវីដេអូនេះដែរបងៗដែលជាអ្នកលក់បោះដុំត្រូវការអំបោះច្រើនៗអាចកំងពីបងស្រីបានដើម្បីយកទៅលក់បន្តណាថ្ងៃហ្នឹងគឺខ្ញុំបានមកជួយថតផ្សព្វផ្សាយគាត់អញ្ចឹងហើយក៏ជួយទិញគាត់20 30អំបោះយកមកចែកលោកយាយដែលកន្លែងលក់ផ្លែឈើណាដោយសារតែយើងនៅក្រោមដើមឈើអញ្ចឹងសបោស្លឹកឈើគឺអំបោះហ្នឹងស្រួលបោះខ្លាំងខ្លាំងទេបងចាណែអូនចាអរគុណហើយសុំសួរមួយមើលក្មួយក្មួយបងប្អូនជាពិសេសគឺអ្នកនៅទីក្រុងហ្មងស្គាល់អំបោះហ្នឹងអំបោះនេះគឺថាស្រួលបោះខ្លាំងណាស់ពេលដែលយើងបោះទៅលើដីណាគឺវាដោយតែសម្រាមឬក៏ស្លឹកឈើមកទេគឺវាអត់ដោយដីមកឯណាហើយវាស្រាលហើយវាស្រួលបោះហើយបោះបានស្អាតល្អព្រោះថាក្មេងៗនៅទីក្រុងភាគច្រើនបោះតែលើការ៉ូអញ្ចឹងទៅគឺអត់ដែរប្រើអំបោះហ្នឹងទេតែបើផ្ទះអ្នកសបោដើមឈើដើមអីគឺដឹងតែស្គាល់ហ្មងព្រោះអាហ្នឹងចាំបាច់ត្រូវប្រើហើយវាស្រួលទៀតអរគុណច្រើនជម្រាបលាបងៗជួបគ្នានៅវីដេអូក្រោយ។